សួរបងប្អូនបងប្អូនទៀតសូមអរគុណបងណាបានជួបជុំគ្នាហើយជួបមុខគ្នាញឹកមុខញឹមញែមនៅក្នុងគុណបងចាស់ព្រះយេស៊ូណាអរគុណផងយើងបានជួបជុំគ្នានេះជាសក្ការៈមួយដែលវាបណ្ដាលមាននៅក្នុងលោកទេបាទឥឡូវមានបងប្អូននៅអាមេរិករៀនជាមួយបងប្អូននៅខ្មែរនេះនេះជាការមួយដែលអស្ចារ្យសូមសរសើរសេរីដល់ដល់បងចាស់ណាបាទហើយអរគុណសាច់ឈ្មោះមកទៀតដែលយើងមកកាសដើម្បីនឹងបានផលិតមេរៀននេះដើម្បីបំរើក្រុមជំនុំរបស់ផងនៅសពទីកន្លែងបាទហើយអរគុណដល់ក្រុមទី1ជាសក្រមរងលៀងដែលបានជួយអធិដ្ឋានឲ្យថ្នាក់រៀនរបស់យើងទាំងត្រៀមលក្ខណៈចូលរួមអានអត្ថបទអធិសារអធិដ្ឋានក្រោយអធិដ្ឋានផងដែរបាទទឹកក្រោយជាទឹកក្រោយលើក្រោយជាថ្ងៃពុទ្ធក្រោយថ្ងៃពុហោះនៅស្រុកខ្មែរត្រូវវិញក្រុមទី3បាទគឺទឹកក្រុមដែលនៅរុនជាអតីតចុងក្រោយរបស់ដែលយើងរៀនបញ្ចប់ពីរ៉ូមអរគុណផងហើយយើងរំចាំឱកាសនេះខ្លាំងណាស់ហើយនារីត្រូវច្រៀងបទអតីតក្រោយថ្ងៃទីលេខ163សិពៅអាចារ្យបងប្អូនបានរៀនហើយក៏រៀនល្អដែរបានរៀនអត់ច្រៀងបានល្អទៅពីពួកបទច្រៀងនោះត្រូវជាមួយនឹងកូពីរ៉ូមចំពោះ16បាទអរគុណផងបាទហើយមេរៀនយុគនេះមានកន្លែងដែលយើងសប្បាយរីករាយផងក៏មានកន្លែងដែលម្នាក់ដែលស្ដាប់ព្រះស្ដាប់ព្រះបន្ទូលក៏បានថាក្តៅគុំតិចផងដែរអរគុណបងប្អូនដែលបងប្អូនដែលត្រៀមចិត្តដើម្បីនឹងបើកឲ្យព្រះវិញ្ញាណបរិសុទ្ធផងបំភ្លឺចិត្តយើងបើតាមចិត្តយើងយើងមិនសប្បាយនឹងឮអញ្ចឹងទេប៉ុន្តែខ្ញុំក៏អធិដ្ឋានសូមព្រះវិញ្ញាណបរិសុទ្ធផងប៉ះពាល់ប្រពោះមាត់ខ្ញុំក៏ប៉ះពាល់តិចបងប្អូនក៏ដូចគ្នាដើម្បីឲ្យបានស៊ីគ្នាទៅវិញទៅមកពីប្រពោះមាត់ចេញទៅដល់តិចបងប្អូនដែលស្ដាប់ឥឡូវនេះក៏បងប្អូនដែលស្ដាប់ទៅមុខទៀតផងដែរអរវិស៊ីគ្នាពីព្រោះជាព្រះកិច្ចការរបស់ព្រះវិញ្ញាណបរិសុទ្ធនៅក្នុងធ្វើការនេះបាទហើយសូមបងប្អូនកត់ចំណាំកន្លែងណាសំខាន់សំខាន់យកដល់កត់ត្រាទុកផងដែរដើម្បីបន្តពីសិក្សាទៅយើងនឹងបានចែកចាយគ្នាទៅវិញទៅមកបាទសូមព្រះវិញ្ញាណបរិសុទ្ធទ្រង់មេត្តាកំពល់កំហុកកំសលដីហាប់ក្នុងចិត្តយើងនឹងឲ្យយល់ពីការពិតនៃឯកភាពជំនឿនិងពាក្យបញ្ចប់ដែលយើងសិក្សានៅក្នុងពេលបន្តិចទៀតនេះខ្ញុំបាទសូមគ្រប់ជីបងប្អូនចូលអធិដ្ឋានជាមួយខ្ញុំបាទអរគុណបាទសូមជើញបាទពីជំចាស់ហើយសូមយីអរគុណព្រះអង្គពីឱកាសដែលយើងខ្ញុំទាំងអស់គ្នាអាចលើកប្រសូសៀងរបស់ទ្រង់សូមយើងព្រះមានបុសព្រះអង្គប៉ះពាល់ក្នុងមុខមាត់គឺគុំជាអ្នកនិយាយសូមឲ្យពាក្យដែលចេញពីមុខមាត់របស់ទ្រង់គុំតាមបានបាទជាទីកបតីទ្រង់ហើយនិយាយទីកបតីរបស់បងប្អូនដទៃដែរហើយសូមបងប្អូនប៉ះពាល់ទៅជាបងប្អូនគ្រប់គ្នាដើម្បីឲ្យព្រះមានបុសខ្សឹបដល់ចិត្តរបស់បងប្អូនបានយល់ពីព្រះបន្ទូលជប់នេះដោយនៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនអរគុណបាទមេរៀនចំណងជើងមេរៀនយប់នេះគឺឯកភាពជំនឿហើយជាភាគបញ្ចប់ដែលយើងសិក្សានៅពេលយប់នេះបាទអត្ថបទយើងដកស្រង់ចេញពីក្នុងគម្ពីររ៉ូមជំពូក15ក14ដល់ខ33បាទយើងឈានដល់គម្ពីរជំពូករ៉ូមគម្ពីររ៉ូមជំពូក15ក្នុងវគ្គ3ធំត្រូវជាវគ្គជំនឿកម្រិតឧត្តមយើងនៅសល់តែមួយជំពូកគត់ទៀតទេចប់ថ្នាក់កម្រិតឧត្តមនេះហើយបាទបើមានអារម្មណ៍ថាដូចជាមិនដឹងជាថាបានឡើងថ្នាក់ដែលថាឬក៏បានរៀនចប់នឹងចូលបងប្អូនបកត្រឡប់ទៅរៀនពីរ៉ូមសាជាថ្មីម្ដងទៀតចុះបាទហើយតែម្ដងពីរដងទៀតទៅហើយមេរៀននេះបានរៀបចំបំរុងជាស្រេចហើយទុកបម្រើបងប្អូនទាំងអស់គ្នាតាមប្រព័ន្ធផ្សព្វផ្សាយសង្គមបាទហើយបងប្អូនអត់មាន link អត់មានខ្សែអត់មានការភ្ជាប់ទៅទេមានសំតតងជាមួយនឹងលោកតឹបច័ន្ទដើម្បីបងប្អូនបានទទួលមេរៀននឹងទាំងស្រុងតែម្ដងចូលបងប្អូនសំភីសិក្សាស្វាធិរៀនបានមកចត់រៀងខ្លួននោះបងប្អូននឹងមានភាពនឹងនោផ្នែកគុណតិជំនឿរបស់គ្រីស្ទបរិស័ទនឹងហើយនឹងកិច្ចអនុវត្តជាក់ស្ដែងនៅជំរៅអាចកំបាំងនៃជំនឿនោះផងបាទការមានភាពនឹងនោផ្នែកគុណតិជំនឿក្នុងជំរៅឌួងចិត្តព្រមទាំងអាចអនុវត្តជំនឿដោយមានវិញ្ញាណសុខសាន្តបញ្ជាក់ថាលោកអ្នកឈានដល់កម្រិតឧត្តមនោះហើយបាទជំពូក15ចាប់ផ្ដើមឡើងដោយជួយការសរុបសេចក្តីគោលការណ៍សិលធម៌2ប្រភេទដូចបានជម្រាបនៅក្នុងជំពូក14សិលធម៌ទី1គឺសិលធម៌ជំនឿជឿជាក់នៅក្នុងចិត្តហើយសិលធម៌ទី2គឺសិលធម៌វិចារណញាណបាទបន្ទុកបំណងធំបងអស់របស់សិវពលដែលលោកណែនាំឲ្យអ្នកជឿចេះប្រើគោលការណ៍ទាំងពីរនោះដើម្បីឲ្យចេះគោរពគ្នាទៅវិញទៅមកក្នុងកិច្ចបប្រតិបត្តិទស្សនៈគោលទិរិយានឹង
สำหรับชงจับไอกับพิบเนื้อขนมจุ่มเนื้อจมพัวพร้อมมาจากเยซูคริสต์กายพิบเนื้อโดยบานจุ่มเนื้อบนมหาทับใบใจจะปีเพศประเภทที่มุ้ยหาทาไอกับพิบมูลธาตุไอประเภทที่ปีหาทาไอกับพิบเซซาปิกาบังไอตักกาไอกับพิบตรงปีนี่บอกข้อเคลียร์ยังไหมบอกผลก่อนจะนำทาไอกับพิบมูลธาตุต่อถึงสองตัวเลือกกายกับพิบได้ขาดจมพัวกุลติกาบังจำนักกุลติได้ขาดบังจะไอกับพิบได้ขาดไอ้กับได้ไอ้กับพิบซาปิคาวิเราจะเลือกไอ้กับพิบประดมประซ่องนามุ้ยจิปูกุลติริยิงข้อเคลียร์ปนักบอกปนักกุลติมูลฐานเราจะเลือกพิบได้ขาไอ้กับพิบได้ขาจิปูกุลติแก้วไอ้กับพิบซาปิคาเราจะเลือกไอ้กับพิบประดมประซ่องนามุ้ยนองกุลติริยิงบ่ากบพงศ์ทุกการศึกษาเยื่อเรานี่จึงกบพงศ์ทุกการศึกษาลมัดอัมพีอติหอเจียสได้ได้พิไอ้กับพิบตั้งพิบเพนโนบ่าสำหรับพวกลูกเลือกยอดที่หอจะแสดงปีอย่างแสดงปีไอ้กับเพียบจมเนื้อคือทีมวยไอ้กับเพียบจมเนื้อรวิ่งสั่งยุดายสารเตยไอ้เมื่อที่คือการไอ้กับเพียบรวิ่งมุกเงียบบ่อนบ่มราท้องขนมเรียนทีมวยยังบานศึกษาไอ้กับเพียบจมเนื้อรวิ่งสั่งยุดายหนึ่งสั่งเตยรวยให้ปีนี้สมยังศึกษาปีไอ้กับเพียบในจมเนื้อรบมุกเงียบมาดองมาสำหรับพวกลูกเป็นเจ้าทางมุกเงียบรบลูกนั่นคือเจ้าสาวแวะสำหรับสารเตยลูกมันจะสลายรอบอันเนี่ยชื่อสารเตยนึงอ่ะมีสารรวมจะดามโดยสารดกตอนยังลูกเสียตะการเนี่ยชื่อในกรงในชื่อในกรงรมในกรงกุปีจุปกุปีรมจุปดับพรามคอดบุตรสมกรมจุยขมุสัยหาในกิจเจสมจุยอันคอดับบุญสมจุยมาบางอย่างอันเอาบางคนเอ้ยเขียนชื่อเจ้าข้างไอเนี่ยรอเนื้อท้าเนี่ยรอคเนมีนเสกได้หล่อปิงลิงหอยก็บานปิงเชียจำในกรบบกพองอาจนึงตูนมีนคเนตะวิงตะมอกบานหอยออกกุนบาทจำผู้ปุชนมในติกรงรมตะบงสวะปลุกจำไม่เติมเรียนกุลธิสำคัญสำคัญไอเนี่ยเชื่อนึกเจ็บประกันกุลธิไอบานเรื่องมอมบอกผลการประกันกุลธิบานเรื่องมอมนึกเชียบมน้องระบบสวะปลบาทแล้วนี่ลูกใบมีนเจ็ดดีนะเราเคยทำเนี่ยชื่อในที่นี้จะประกันกลุ่มที่เรื่องม้อมยกมาดูวัดกูจุ่มเนื้อเต้าสไดปีพร้อมจากเยซูคริสต์บาสกลุ่มที่สาวกบังเรียนเนี่ยชื่อในที่กรงร่มมีสระสำคัญสลับรู้สำหรับเนี่ยชื่อในขนมสมัยสมัยนี้โดยใช้การเปลี่ยนกับปีร่มจึงครึ่งต่อเรื่องม้อมสำหรับจุ่มเนื้อและบอกคริสต์บอสัตตุเต้าเป็นดังพาเนี่ยชื่อในที่กรงร่มเจ็บปลาปลากลุ่มที่จุ่มเนื้อสำหรับไทยตอนเนี่ยตะวินตะบกหายสวัสดิ์พลลูกตูนเมียนบันแทนเทียดนครองปีโรมจุกดับพรำคอดับพรำดับคอดับมุ้ยสุนทรบลูกรันวันนะเดิมพงศ์สองจุยอันติบัตสุจิตบาปเรื่องปีโรมจุกดับพรำคอดับพรำดับคอดับมุ้ยโดยฉะนั้นบองโอนเอ๋ยยอมเบอร์สมบัตินิพญามกเนรอกนีได้เมียนจัดคลิวคลาเลิศเต้าเทียดได้เมียนมุ้ยนายสำรับนังรุมลึกดอนเนรอกนีได้ซาประกุนได้เปรียตรงบานตอนมกยมข้อ16เอาខ្ញុំបានធ្វើជាភ្នាក់ងារនៃព្រះយេស៊ូវគ្រីស្ទដល់ពួកសាសន៍ដទៃព្រមទាំងធ្វើការងារបរិសុទ្ធគឺជាការផ្សាយដំណឹងល្អរបស់ព្រះដើម្បីឲ្យការប្រមូលពួកសាសន៍ដទៃបានទុកជាដង្វាយថ្វាយព្រះដែលទ្រង់សព្វព្រះហឫទ័យទទួលទាំងបានទាំងញែកចេញជាបរិសុទ្ធដោយព្រះវិញ្ញាណបរិសុទ្ធផងអរគុណបាទខ្ញុំធ្វើសម្បត្តិនេះផ្ញើមកអ្នករាល់គ្នាចំពោះ15និងចំពោះ16ស្វាគមន៍លោកចាសម្បត្តិនឹងតរដៃលោកតែម្ដងបាទលោកមានមុខងារជាសងលេវីសម្រាប់សាសនាដីក្នុងនាមលោកជាសងលេវីលោកប្រកាសដំណឹងល្អរបស់ព្រះជាម្ចាស់របស់ព្រះអម្ចាស់យេស៊ូវឲ្យសាសនាដីទទួលបានការសង្គ្រោះបាទដល់ពួកសាសនាដីព្រមទាំងធ្វើការងារបរិសុទ្ធគឺជាការផ្សាយដំណឹងល្អរបស់ព្រះដើម្បីការប្រមូលពួកសាសនាដីទុកជាដង្វាយថ្វាយព្រះបាទបាទនេះគឺអលគុបញ្ជាក់ថាសាសនាតេណាដែលព្រមជឿដំណឹងល្អតាមរយៈលោកហ្នឹងតែលោកបង្រៀនបងប្អូនព្រះជាម្ចាស់ទ្រង់ទទួលគេទុកជារាជរបស់ទ្រង់ពេញសិទ្ធស្មើនឹងសាសយូដាដែលជឿដល់ព្រះដែរបានតែញែកចេញជាបរិសុទ្ធបាទសាសនាតេរូបណាព្រមជឿព្រះម្ចាស់យេស៊ូវគ្រីស្ទជាអង្គសង្គ្រោះព្រះមានបសុទ្ធព្រះញែកបុគ្គលនោះបញ្ចូលទៅក្នុងភាពបរិសុទ្ធរបស់ព្រះគ្រីស្ទដោយធ្វើយ៉ាងម៉េចដោយទ្រង់គង់ប្រថាប់នៅក្នុងចិត្តគេជានិច្ចបាទសព្វពលលោកមានភារៈផ្សាយទៅនឹងល្អព្រះមានបសុទ្ធទ្រង់មានភារៈយាងគង់ក្នុងចិត្តមនុស្សម្នាក់ក្នុងវិនាទីព្រមជឿព្រះម្ចាស់យេស៊ូវគ្រីស្ទបាទសព្វពលលោកមានមុខងារដោយឡែកបំពេញភារៈជាសាវកសម្រាប់សាសនាតី
ក្នុងនាមជាសាវកសម្រាប់សាដតេលោកជាសំថ្វាយយ៉ាងបូជាជំនួសមកគេសាដតេត្រូវទទួលស្គាល់មុខងារអភិបូជារបស់សាវកពលសម្រាប់យើងគ្រប់គ្នាហើយត្រូវថ្វាយការអរប្រគុណចំពោះព្រះជាម្ចាស់ដែលទ្រង់ត្រាស់ហៅសាវកពលឲ្យឈោងចាប់យើងជាសាដតេនេះឲ្យបានទទួលព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទផងយើងជាសាដតេបានទទួលផលកម្រៃដ៏លោះលុបពីកិច្ចខិតខំប្រឹងប្រែងរបស់លោកបានជាមនុស្សរាប់លានរាប់កោដ្ឋអ្នកបានមកជឿព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទតាមរយៈគាត់បាទគុណរបស់លោកគ្មានថ្ងៃណាយើងជាសាសដតីសងលោកបានទេខ្ញុំបានសូមគោរពជឿយកមួយសង្ឃចម្រើននៅភ្នំពេញយូហានគម្ពីររ៉ូមចំពោះ15ខ17បាទសូមជឿបាទអរគុណលោកគ្រូខ្ញុំសូមអានជូនដូច្នេះខ្ញុំមានហេតុនឹងអួតក្នុងព្រះគ្រីស្ទយេស៊ូវពីសេចក្តីទាំងប៉ុន្មានខាងឯព្រះអរគុណមួយបាទសូមអពុលលោកមានសេចក្តីក្លាហានហ៊ានសរសេរសម្បុតផ្ញើទៅពួកអ្នកជឿនៅទីក្រុងរ៉ូមដំបូងឡើយពួកអ្នកជឿនៅក្រុងរ៉ូមយល់ថាចេះគ្មានគ្រូអាចារ្យណាបដៅព្រះអង្គបានទេអត់ចង់ស្ដាប់ណាទាំងអស់បាទប៉ុន្តែសាវកពុលលោកជ្រាបច្បាស់ក្នុងចិត្តលោកថាពួកអ្នកជឿនៅក្រុងរ៉ូមនោះត្រូវការបង្រៀនត្រឹមត្រូវតាមគោលលទ្ធិព្រះគម្ពីរហើយសាវកពុលលោកជាបាវបំរើរបស់ព្រះម្ចាស់យេស៊ូវគ្រីស្ទការបង្រៀនព្រះបន្ទូលនៃការទូនមានអ្នកជឿឲ្យបដិបត្តិជំនឿឲ្យបានត្រឹមត្រូវតាមគោលគណិតព្រះជាមុខងារអភិបូជារបស់លោកម្យ៉ាងទៀតសាវកពុលលោកមានមោទនភាពណាស់នៅក្នុងព្រះគ្រីស្ទយេស៊ូវត្រង់នេះមិនមែនមានន័យថាលោកអួតខ្លួនទេលោកចាត់ទុកខ្លួនលោកថាជាអ្នកមានអភិសិទ្ធដោយព្រះម្ចាស់ទ្រង់បុគ្គលមុខងារជួលលោកឲ្យបម្រើដំណឹងល្អជាមួយសាសនាដីលោកមានមុខងារជាមន្ត្រីជាន់ខ្ពស់ក្នុងក្រមជំនុំតែលោកមិនប្រើមុខងាររបស់លោកត្រួតត្រាក្រមជំនុំទេលោកបម្រើព្រះម្ចាស់យេស៊ូវដែលមានចិត្តសុភាពរាបសារហើយនោះហើយបានជាលោកមានមោទនភាពក្នុងព្រះគ្រីស្ទយេស៊ូវសូមពិចារណាមើលពីសន្តាននៃចិត្តទន់ទាបរបស់លោកចុះសូមខ្ញុំបាទសូមគោរពអញ្ជើញបងហិបសាទនៅសារ៉ូនរិចជួយអានខ18និងខ19បាទសូមអញ្ជើញបាទព្រោះខ្ញុំមិនហ៊ាននិយាយពីការអ្វីលើសតែពីការដែលព្រះគ្រឹះបានធ្វើដោយសារខ្ញុំប៉ុណ្ណោះទេគឺជាការទាំងសះនំសះនំសះដតីឲ្យស្ដាប់បង្គាប់ទោះដោយពាក្យសម្ដីឬការធ្វើក្ដីដោយព្រោះអំណាចនៃទីសម្គាល់ឬការអស្ចារ្យឬដោយព្រះចេស្តាព្រះវិញ្ញាព្រះវិញ្ញាណនៃព្រះក្តីដល់ម្លេះបានជាខ្ញុំបានផ្សាយដំណឹងល្អពីព្រះគ្រឹះពេញព្រះទូទៅទាំងពីក្រុងហេរូសាឡឹមដើររវាងរហូតទៅដល់ក្រុងអ៊ីរីអ៊ីលីរីកុនអរគុណបងអរគុណបាទទឹកដីអ៊ីលីរីកុននេះបងប្អូនជាបណ្ដាខេត្តមួយនៃចក្រភពរ៉ូមសម័យដើមកាលនេះមានព្រំប្រទល់មួយខាងជាប់នឹងខេត្តអ៊ីតាលីសព្វថ្ងៃប្រទេសអ៊ីតាលីហ្នឹងហើយមួយខាងទៀតជាប់នឹងសមុទ្រខ្មៅហើយបើតាមវិសាលភាពភូមិសាស្ត្រនេះសាវកពលលោកផ្សាយដំណឹងល្អតាំងពីក្រុងយេរូសាឡឹមរហូតទៅដល់ខេត្តមួយស្ថិតនៅក្បែរទីក្រុងរ៉ូមប្រទល់ពេលនេះលោកមិនទាន់បានធ្វើដំណើរចូលក្នុងទីក្រុងរ៉ូមឡើយទេលោកបានធ្វើដំណើរទៅដល់ប្រទេសអេស្ប៉ាញដំណងប្រហែលជាលោកធ្វើដំណើរទៅដល់ប្រទេសអង់គ្លេសផងនៅសម័យនោះប្រទេសអង់គ្លេសក៏ដូចជាប្រទេសនានាព័ត៌មានខាងលើនោះសុទ្ធតែស្ថិតនៅក្រោមអំណាចរដ្ឋបាលអាណានិគមចក្រភពរ៉ូមទាំងអស់បាទខ្ញុំមិនហ៊ាននិយាយពីការអ្វីលើកតែពីការដែលព្រះគ្រីស្ទបានធ្វើដោយសារខ្ញុំប៉ុណ្ណោះទេគឺជាការនាំសាសនាដីឲ្យបានស្ដាប់បង្គាប់សាវកពលលោកជ្រាបច្បាស់ណាស់ថាព្រះយេស៊ូវគ្រីស្ទទ្រង់ត្រាស់ហៅលោកនោះឲ្យនាំសាសនាដីឲ្យជឿព្រះអង្គប៉ុន្តែលោកមិនហ៊ានអួតខ្លួនថាលោកជាអ្នកនាំសាសនាដីឲ្យជឿព្រះអង្គមុនគេបង្ហោះទេតាមពិតសាវៈពីត្រុសទីតាលោកបាននាំតំណឹងល្អទៅដល់ផ្ទះលោកពូនីលៀជាសាសនាដីបាទសាវៈពលលោកជ្រាបច្បាស់ណាស់ថាសាវៈពីត្រុសជាអ្នកតំណឹងដំណាក់តំណឹងល្អដល់សាសនាដីមុនគេដូចេះសម្ដីដែលលោកមានប្រសាសន៍ថាការដែលព្រះគ្រីស្ទបានធ្វើដល់សាខ្ញុំនោះគឺលោកទទួលស្គាល់ថាព្រះគ្រីស្ទទ្រង់តែងតាំងលោកឲ្យនាំតំណឹងល្អសម្រាប់សាសនាដីនោះដោយអំណាចនៃទីសម្គាល់ឬការអស្ចារ្យហើយនេះសូមបងប្អូនកត់ចំណាំបានច្បាស់ទីសម្គាល់នឹងការអស្ចារ្យជាស្នាមត្រាព្រះជាម្ចាស់ទ្រង់ប្រទានជូនពួកសាវកទាំង12និងអ្នកបម្រើព្រះម្ចាស់យេស៊ូវគ្រីស្ទក្នុងគ្រាក្រុមជំនុំទើបនឹងកកើតឡើងមុនព្រះគម្ពីរសញ្ញាថ្មីប្រសូតចេញជារូបរាង
មសាវៈ12រូបនិងអ្នកបម្រើព្រះអង្គសិតទៅអាចធ្វើទីសម្គាល់នឹងការអស្ចារ្យបានទីណាដែលលោកសព្វសាយដំណឹងល្អពីព្រះម្ចាស់យេស៊ូគ្រីស្ទពួកសាវក12រូបនិងបម្រើព្រះលោកតាំងកិច្ចការរបស់លោកនឹងលើគ្រឹះជំនឿរបស់ព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទជាថ្មជ្រុងឯកប្រចាំទៅនឹងបងប្អូនណាសាវក12រូបនិងអ្នកបម្រើព្រះម្ចាស់លោកតាំងកិច្ចការរបស់លោកលើគ្រឹះជំនឿចំពោះព្រះម្ចាស់យេស៊ូគ្រីស្ទជាថ្មជ្រុងឯកលោកមិនតាំងពួកជំនុំព្រះម្ចាស់លើគ្រឹះទីសម្គាល់នឹងការអស្ចារ្យដែលពួកលោកធ្វើទេសាវកប៉ុលលោកពូលយ៉ាងដូចនេះគម្ពីរអេពីសូតជំពូក2ខ20តំណាក់ព្រះណាបងប្អូនប្រចាំនៅនេះតំណាក់ព្រះបាទស្អាងឡើងលើជំនឿជញ្ជាំងនៃពួកសាវកនិងពួកហោរាសន្តោសហើយព្រះយេស៊ូវគ្រីស្ទនោះឯងទ្រង់ជាថ្មជ្រុងយ៉ាងឯងគ្រឹះជំនឿគឺអង្គព្រះគ្រីស្ទមិនមែនពួកសាវកទេមួយទៀតសាវកប៉ុលលោកបានបញ្ជាក់បន្ថែមទៀតក្នុងគម្ពីរកូរិនថូសខ្សែទី1ជំពូក3ខ11ថាបិទគ្មានអ្នកណាអាចនឹងដាំជើងជញ្ជាំងណាផ្សេងទៀតក្រៅពីជើងជញ្ជាំងដែលបានដាំរួចហើយនោះទេគឺជាព្រះគ្រីស្ទយេស៊ូវបាទអរគុណផងពួកសាវកទ្រង់គ្រាន់តែជាអ្នកផ្សាយដំណឹងល្អពីព្រះម្ចាស់ព្រះយេស៊ូវហើយទ្រង់នោះហើយជាគ្រឹះសម្រាប់អ្នកជឿយកជំនឿរបស់ខ្លួននោះដាំឲ្យបានរឹងមាំនៅលើគ្រឹះថ្មដារបស់ព្រះសាវកប៉ុលលោកបញ្ជាក់បញ្ជាក់ទៀតជូនពួកជំនុំគ្រប់ទីកន្លែងឲ្យបានយល់ច្បាស់ថាព្រះម្ចាស់យេស៊ូវគ្រីស្ទជាគ្រឹះមិនមែនពួកលោកទេដែលជាគ្រឹះនោះសូមបងប្អូនចាំអាកន្លែងនេះដែលមានគ្រឹះក្រុមក្រុមជំនុំខ្លះយល់ច្រឡំថាគេយកលោកពីត្រុសក្តីយកសាវកក្តីមកជួយជាគ្រឹះរបស់ក្រុមជំនុំមិនមែនទេគ្រឹះគឺព្រះម្ចាស់យេស៊ូវគ្រីស្ទបាទបាទសូមគ្រប់ជួយបងធំជួយអានរ៉ូមជំពូក15ខ20ដល់ខ21សូមជួយបាទបាទខ្ញុំសូមអាននៅជំពូករ៉ូមខ15ខ20ដល់21បាទ20គឺយ៉ាងដូចឆ្នាំឯងដែលខ្ញុំខំសង្វាតនឹងខ្សែដំណឹងល្អមែនមិននៅកន្លែងដែលគេបានឮពីព្រះនាមព្រះគ្រីស្ទដូចហើយនោះទេដើម្បីកុំឲ្យខ្ញុំសង្កើតជើងជញ្ជាំងរបស់គេខំតែមួយដូចជាមានសេចក្តីចាញ់ទុកមកថាពួកអ្នកដែលគ្មានអ្នកណាទៅសាយដំណឹងពីត្រង់ឲ្យគេស្ដាប់នោះនឹងឃើញហើយពួកដែលមិនបានឮសោះនោះនឹងបានយល់វិញអរគុណបាទកុំឲ្យខ្ញុំសង់ឮជើងជញ្ជាំងរបស់គេបាទសម្រាប់ពលលោកកាន់ចិត្តមិនប្រកួតប្រជែងការងារព្រះជាមួយអ្នកជឿដូចគ្នាទេទីណាមានគេបានទៅផ្សាយទៅនឹងហើយគាត់មិនទៅក្បែរទេហើយទីណាដែលមិនបានឮព្រះបន្ទូលព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវលោកទៅផ្សាយនៅទីនោះតបងឡាយពីលោកទៅដល់ដើម្បីនឹងផ្សាយទៅនឹងល្អនឹងនៅទទួលលោកមុនដំបូងគេផ្អល់គឺបើមិនមេប៉លីសក៏មេឃុំដែរហើយលោកទាំងពីរនេះគឺអាជ្ញាធរដែនដីតែតែចាប់លោកញាត់គប់ជារឿយរឿយប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយព្រះម្ចាស់ទ្រង់ផ្ដល់កិត្តិយសជូនសាវកប៉ុលនោះឲ្យអ្នកដែលធ្វើទុកបុកម្នេញដល់លោកដឹងថាលោកពិតជាសាវករបស់ព្រះជាម្ចាស់ដែលទ្រង់ចាត់បញ្ជូនឲ្យពំនាំទៅនឹងល្អផ្សព្វផ្សាយដល់មនុស្សមិនធ្លាប់ឮព្រះបន្ទូលរបស់ព្រះពិតមែនបណ្ឌិតលូកាបានកត់ត្រាទុកហេតុការណ៍ទាំងនោះក្នុងសម្ដីរបស់លោកគម្ពីរកិច្ចការជំពូក14ខ13ថាចំណែកប៉ុលនឹងបារាបាសក៏នៅទីនោះជាយូរថ្ងៃគេអធិប្បាយយ៉ាងឃ្លាវខ្លាដោយនៅព្រះម្ចាស់ហើយក៏ធ្វើទីបន្ទាល់អំពីព្រះបន្ទូលនៃព្រះគុណទ្រង់ដោយប្រោះប្រទានឲ្យមានទីសម្គាល់នៃការអស្ចារ្យកើតមកដោយសារដៃអ្នកទាំងពីរនោះគ្រាសាវកប៉ុលនឹងលោកបារាបាសផ្សាយដំណឹងល្អនៅចំពោះមនុស្សទូទៅមិនទាន់មានព្រះគម្ពីរសញ្ញាថ្មីនៅឡើយទេព្រះជាម្ចាស់ទ្រង់បំពាក់សាវកប៉ុលនឹងលោកបារាបាសនឹងឲ្យលោកអាចធ្វើការអស្ចារ្យនឹងទីសម្គាល់ដើម្បីបញ្ជាក់ថាលោកពិតជាបាវបំរើរបស់ទ្រង់មែនចុះសព្វថ្ងៃមានទីសម្គាល់បែបនោះតរទៀតទេតាមខ្ញុំយល់សព្វថ្ងៃទីសម្គាល់នឹងការអស្ចារ្យធំធំតែនោះមិនមានទៀតទេមុនលាចាកលោកយើងទៅស្វាគមន៍លោកយូហានលោកផ្ដាំផ្ញើថាបើអ្នកណាមកឲ្យអ្នករាល់គ្នាតែមិនបង្រៀនចំពោះសក្តីនេះនោះកុំឲ្យទទួលអ្នកនោះក្នុងផ្ទះអ្នកឡើយក៏កុំឲ្យគេជម្រាបសួរដល់អ្នកនោះផងនេះតាមពីយូហានខ្សែទី2ចំពោះ1ខ10សព្វថ្ងៃនេះយើងអាចស្គាល់បុគ្គលម្នាក់ថាជាបាវបំរើដល់ពិតរបស់ព្រះជាម្ចាស់ដែលយើងដឹងថាពិតជាមកពីព្រះអង្គមែននោះមិនមែនសង្កលដោយសារការអស្ចារ្យទេយើងអាចសង្កលបានដោយសារអីដោយសារលោកជាអ្នកដែលបង្រៀនព្រះគម្ពីរប្រកាន់គោលលទ្ធិត្រឹមត្រូវគោលលទ្ធិត្រឹមត្រូវផ្អែកទាំងស្រុងទៅលើគោលជំនឿទុកចិត្តចំពោះព្រះម្ចាស់យេស៊ូវគ្រីស្ទទ្រ
รงสุกุฏไฮรุลังวิทเวชีพระองค์สังกรุปสำหรับเนื้อเชื่อเต็มนักการบังเรียนกุลติตรมเต้าเป็นเพียงมวยเจ็ดในบาวบมราดับเพื่อประจิมจักรทันเรื่องชีวิตรุ่นเจ้าสไนชโลกบัญชังปีกาเปิดในเปรียบบรรทุลเปรียตามกาเปิดในเปรียบบรรทุลมนุษย์โลกครบรุ่งรวมแต่ครูบังเรียนเปรียบบรรทุลพ้องสดแต่จุดจนเมียนบาปตะตูลบานการสังกรุปได้สาจุ่มเนื้อจุ่มพระองค์เจ้าเยซูคริสต์บัดมนุษย์สัจจะได้รู้ในเรื่องพึงอ้างจุ่มเนื้อได้ประทานปีหาบาปจุ่มปูปีขอบุญนอกจากรู้ในเจ้าสไนรบบ่าวบมราเปรียบรุ่งนกลูกปึงจุ่มเนื้อจุ่มปูพระอมจักรดำใบรูนึกตัวใบชีวิตลูกฉลองการเดากาชีวิตปานากระด้อยกาประสายเตะโต้จุ่มเปรี้ยงจังลูกมีสกรรมอภิบยังรู้รู้เวิร์กเปรียบยินรบลูกรูนักราวการทูตราอย่างสุขรบเปรียบยินบอสดชีวิตลูกฉลองเป็นจังพิพิบสัจจะรบเปรี้ยงจังสมควรจะนำไกลนี้ขมิ้นจุ่มน้อยสัจจะนามุ้ยรบลูกซอกอวบกคอมพลีทไลน์นั่งนะบาทลูกดังขนาดลูกดังพูดตีลูกเจดังละงงลูกทานละงงสดลูกทาสดมันสดทามันสดลูกรู้เนื้อครองอำนาจประกุนดอมหากาณาติกุนรูปประจิมจ้าบ่าวบำราดอกปิดรูปประจิมจ้ารู้เนื้อเจ้าสไนเรื่องขนมชีวิตชโลเป็นจังปีกาปิดโดยประตูสุนัยจะขนมประตูเตียงกุปีสัญญาจ้าเตียงเปรียกกุปีสัญญาทำไมผู้เนี่ยได้ขมิ้นเนี่ยนาตบสายตบนังปีตรงอคีบันสนับโน่นหนึ่งคืนไอผู้เนี่ยเดินมันบานลื้อซอกนุ่มนึงบานยูลวิงบทนี้ดอกเจนปีกุปีเอซายจุภูหาสปีคอดอกพรำสาหรบสิบแปดโปลูกไซต์ตำนังล้อจุภูมนุษย์มันทลบบานลื้อตำนังล้อปีพระมัจจาเยซูคริสต์ปีกษัตริย์ลื้อพระบรรทุลบพระหายกิโยลพร้อมตัวตัวชื่อพระมัจจาพระเยซูชี้องสังครูแล้วสมครูในใจสาวจันนะดึกปงสามจุยอันกุปีรมจุภูดอกปีคอดอกพรำคอมาเพย์ปีบะลูกดอกคืนกดมอที่บางคนในกรงติดปีสมจุยอ่านฟองจ้ะยำอ่านจุ้งคือได้ให้นุบานจิกยำเบียนสิกได้คอดแข็งจีจรันดองมันเอาขี้มอกไอเนรอลคเนียยำเบียนสิกได้คอดแข็งจีจรันสำหรับพวกลูกปนปองจรันลึกจรันซาดำไปทั่วตำนานตะกรงร่มแต่ลูกเจ็ดที่มีอุปสรรคเรียงมาดองให้มาดองจีบบ่ลูกอายทั่วตำนานตะดอกกรงร่มตามไปเรียเรื่องที่มันจะตรงกับน็อตแต่กับน็อตที่มันส่งครบเชิญบองจะเนียงสุจุยอันปีคอมาเผยใบแล้วก็มาเผยบุญสุขลงเชิญมาปนใต้เอเลนี่ดาวมินกันไลน์นาสาวในสับเตียงนิติดหายดาวเชียงบินจัดระลึกจังเบาไอเนรอคนี้เจียูชนำบอกหายผ่องบ้านเจียกลางนาเชียงตือไอสับอิสปังนุกยมหนังโจมหมอสูนเนรอคนี้บัดเข้มสังคมท้าหนังเคยเนรอคนี้ตามเพลย์หายเอาเนรอคนี้บานช่วยบานช่วยดำนาเข้มเติมหมกตีนคือขนมครีคราวได้บานเป็นจัดหนังเนรอคนี้บันติดบัดออกคุณมาเราขมิ้นกระไลน้าซ้อเนื้อสกอย่างนี้ตีนมาเนื้อตมบอลจงขังเล็กบอกอ้อในทวีปอาซีมนุษย์ครบรูปบานลือตำแหน่งละอ้อปีพระมิจฉาฮิสุกรีอ้อหายแต่กิมันบานชื่อพระมิจฉาพระเยซูถูกออกเนื้อเทระบอกผลจำรายหนึ่งบาทเสือโพลุสควาสไวน์โรคผู้มีสัตว์ไม่ทำไปซับไซต์ตำแหน่งปีพระประตูระบบประจิมจ้าลูกมาเพื่อตำแหน่งตัดดอกสกอตสปายจิผู้มาพิจงขังการของอ้อในจักรภพโรมลูกมันสกอปเจตรำเนเตลูกกอดสังกอดีธาตุบัดเพียงสุขคำท่านหนึ่งเคยเนื้อโรคเกียตามเพล้าหายหนึ่งอ้อยเนี่ยเราคือบันช่วยตำนาขยมเต๋อมุกเตี้ยบ่าคือแบบพอลูกจองเพื่อตำนาตบสับไซตำนังละอครุบตำบอลทัดกรองรัฐบาลกรงโรมกรุบกรองนั่งกรองยูรุสลับทัดกรองการกรุบกรองระหว่างรัฐบาลกรงโรมได้กบุ้งสุดแบบพอลูกเพื่อตำนาตัดดอกปฏิเอสปานลูกตัดบ่อมติกรองยูรุสลับบริยัสันขณะลูกเพื่อตำนาตัดดอกมติกรองยูรุสลับลูกนอมตะวายปีกรองจุนนุ่มซาดเต้บังช่วยปูบอลสัตรูเนอตีนุสุธาบุลฮัดไอ้บ้านชิสุวะพอลน่ะลูกจำบายโยกถวายมาช่วยปุชนุมที่กรงยูรุสลัมหรือในฉบับจิมีนไฮพอสำคัญให้บ้านที่ลูกดูสลับดูรูปเพื่อการนิมวยอาคารแต่บ้านการการสำคัญนั่นคือลูกประกาศกูรการตำลาพิษในการปราบปรามถวายขนมกรมจุนนมแล้วนี่สมรีอภิกูรการตำลาพิษในถวายบ้างมุ่งนึกประจุนสุวะพอลตติกรงโรมประมีนบอสตรุงบรรดาเจ็ดสุวะพอลไอ้ลูกมันซ้อนตุ๊กน้องไอ้กับพิบจุ่มเนื้อในเชรอนแกนนีต่างไว้น้องกรมจุ่มนมสำหรับเพื่อกิจสาประกิจปฏิบัติการประกอบน้อยเจริญเพียบกรมจุ่มนมกรมนิกายสดแต่มีกายกับพิบเงี้ย
ปีการเรื่องเลือกตังไว้ในการปราบปรามตังไว้ดำเนินตำลาพิบสวัสดิ์เมียนประสาอันปีเรื่องตังไว้นี้เราขนมคอมาเพย์ปรามเราคอมเพย์ประมุ่ยส่งกรุบขมุ่ยใส่ฮะช่วยอ่านติดบัตรสมเจริญบ่าคนฟังรองจุกดับปรามคอมเพย์ปรามเราคอมเพย์ประมุ่ยតែឥឡូវនេះខ្ញុំឡើងទៅឯក្រុងយេរូសាឡឹមដើម្បីនឹងជួយដល់ពួកបរិសុទ្ធសិន26ត្បិតពួកស្រុកម៉ាស៊ីដូននិងស្រុកអាខៃគេសុកចិត្តរីគ្នាផ្ញើទៅជួយដល់ពួកអ្នកក្រីក្រក្នុងពួកបរិសុទ្ធនៅក្រុងយេរូសាឡឹមបាទសពពលចង់នាំជំនួយថវិកាទៅជួយពួកបរិសុទ្ធព្រោះនៅក្រុងយេរូសាឡឹមដោយផ្ទាល់ដៃលោកចាំបាច់ប្រយោគទៅវាយទៅជួយលោកដល់ផ្ទាល់ដៃពីព្រោះលោកមានយុទ្ធសាស្ត្រមួយយ៉ាងសំខាន់សម្រាប់ធ្វើឲ្យក្រុមជំនុំមានស្ថិរភាពជារកាលរបបទល់ពេលសប្តាហ៍ថ្ងៃនេះបាទយើងនឹងពិភាក្សាពីយុទ្ធសាស្ត្រដ៏សំខាន់នេះក្នុងពេលបន្តិចទៀតខ្ញុំឡើងទៅក្រុងយេរូសាឡឹមដើម្បីជួយពួកបរិសុទ្ធសិនបាទពាក្យថាជួយក្នុងភាសាក្រិកគេប្រើពាក្យ diakonos បាទពាក្យ diakonos នឹងប្រែថាបម្រើពាក្យនេះប្រើក្នុងន័យបុគ្គលម្នាក់ត្រៀមខ្លួនជានិច្ចរង់ចាំបម្រើភ្ញៀវពលិក្នុងពិធីអ្វីមួយដោយស្មារតីទទួលខុសត្រូវខ្ពស់ពួកចាស់ទុំក្នុងក្រុមជំនុំទទួលបន្ទុកចាត់ចែងកម្មវិធីមនុស្សធម៌ក៏ហៅថាមន្ត្រីបម្រើដែរគ្រូគង្វាលបម្រើធុរកិច្ចអ្នកជឿក្នុងក្រុមជំនុំក៏លោកមាននាមជាមន្ត្រីបម្រើដូចគ្នាពាក្យថាបម្រើនេះមិនមែនមានន័យថាដូចខ្ញុំកញ្ជះទេពាក្យនេះគួរសំដៅទៅមុខងារអភិបូជារបស់មន្ត្រីគ្រប់ជាន់ថ្នាក់បម្រើបំពេញធុរកិច្ចក្នុងក្រុមជំនុំព្រះម្ចាស់យេស៊ូវគ្រីស្ទកិច្ចបម្រើជាស្នូលកាតព្វកិច្ចដ៏ពិសិដ្ឋមួយសម្រាប់រាជរបស់នគរព្រះទាំងនៅក្នុងលោកបច្ចុប្បន្នទាំងនៅលោកខាងមុខគ្មានកិច្ចបម្រើក៏គ្មានក្រុមជំនុំដែរអ្នកជឿមានភារៈបម្រើគ្នាទៅវិញទៅមកបាទសម្រាប់ពលលោកត្រូវធ្វើដំណើរត្រឡប់ទៅទីក្រុងយេរូសាឡឹមដើម្បីនឹងបម្រើពួកជំនុំនៅទីនោះលោកចង់ប្រគល់ជីវិតរបស់លោកឲ្យក្រុមជំនុំនៅទីនោះមានការកក់ក្ដៅហើយមានការលើកទឹកចិត្តឡើងព្រះបន្ទូលមានចែងពីដំណើរសម្រាប់ពលទូតនៅទីក្រុងយេរូសាឡឹមដើម្បីនាំយកប្រវាយទៅជួបពួកបរិសុទ្ធរស់នៅទីនោះកិច្ចការជំពូក24ខ17ស្វាពលមានប្រសាសន៍ថាលោកក្រោយដែលខ្ញុំប្របាទបានចោលស្រុកទៅជាយូរឆ្នាំនោះក៏ត្រឡប់មកធ្វើទៀនវិញព្រមទាំងយកចំនួនមកជូនដល់សាសន៍របស់ខ្ញុំប្របាទប្រវាយដែលពួកជំនុំលើកថ្វាយជំពូកព្រះជាម្ចាស់យកទៅឧបត្ថម្ភពួកបរិសុទ្ធរស់នៅក្រុងយេរូសាឡឹមមានសារៈសំខាន់ណាស់សម្រាប់ការងាររបស់ស្វាពលលោកមានប្រសាសន៍ពីរឿងតង្វាយនេះក្នុងកូពីក្រឹត្យខ្សែទី2ចំពោះ8និងចំពោះ9ដែរហើយសូមគ្រប់ជេដូចគួយបណ្ណជួយអានខ27អំពីរឿងតង្វាយនេះសូមជើញបាទរឿងពីររងចំពោះ15ខ27គេសុកចិត្តចង់ធ្វើការនេះការនោះហើយគេក៏ជំពាក់ពួកនោះដែរបាត់បើសិនជាពួកសាសដតីបានទទួលចំណែកនៃអស់ទាំងសេចក្តីខាងប្រលឹងវិញ្ញាណពីគេនោះគួរតែជួយគេក្នុងរបបទាំងប៉ុន្មានខាងសច្ចាមវិញមែនអរគុណបាទហើយគេក៏ជំពាក់ពួកនោះដែរសូមអរគុណចំណាយពេលយកគាត់ចំណាំពាក្យជំពាក់បាទហើយគេក៏ជំពាក់ពួកនោះដែរការជួយបឋមតង្វាយញ៉ាំងឲ្យមានការជំពាក់កតបកិច្ចគ្នារវាងអ្នកថ្វាយហើយនិងអ្នកទទួលបងប្អូនចាំឡើយនឹងណាការជំពាក់កតបកិច្ចនោះហើយបង្កើតឲ្យមានយន្តការទទួលខុសត្រូវខាងព្រលឹងវិញ្ញាណរវាងអ្នកថ្វាយហើយនឹងអ្នកទទួលដូចគ្នាចាប់ពីពេលបានទទួលតង្វាយពីពួកជំនុំសាសនាដីពួកជំនុំក្រុងយេរូសាឡឹមជំពាក់កតបកិច្ចចំពោះសាសនាដីវិញពួកជំនុំក្រុងយេរូសាឡឹមខិតខំប្រឹងប្រែងបន្តកតបកិច្ចគត់គង់សេចក្តីត្រូវការខាងព្រលឹងវិញ្ញាណគឺចែកចាយព្រះបន្ទូលចំពោះពួកជំនុំសាសនាដីដែលលោកជាអ្នកដើមតង្វាយសកម្មភាពឧបត្ថម្ភតង្វាយនេះបង្កឲ្យមានការជំពាក់កតបកិច្ចគ្នាទៅវិញទៅមកដោយពញ្ញុលនៅខាងក្រោមសិវៈពលលោកពូលបន្តទៅទៀតថាត្បិតសាដតេបានទទួលចំណែកអស់ទាំងសក្តីខាងពលឹងវិញ្ញាណពីគេនោះគួរតែជួយគេក្នុងរបស់ទាំងប្រមាណខាងសច្ចាមវិញរបស់ពញ្ញុលប៉ុណ្ណឹងណាពួកជំនុំសាដតេជំពាក់កតបកិច្ចក្រុមជំនុំនៅទីក្រុងយេរូសាឡឹមក្រុមជំនុំក្រុងយេរូសាឡឹមជាអ្នកបញ្ចេញព្រះពរខាងពលឹងវិញ្ញាណគឺព្រះបន្ទូលចំពោះក្រុមជំនុំសាដតេដោយសារការជំពាក់កតបកិច្ចនេះហើយបានជាសាសដតេលោកទទួលខុសត្រូវខ្ពស់បំពេញសេចក្តីត្រូវការខាងសច្ចាមចំពោះពួកជំនុំនៅក្រុងយេរូសាឡឹមដោយខានមិនបានសាសដតេទាំងនោះលោកមានឆន្ទៈទទួលខុសត្រូវខ្ពស់លោកទទួលបានផលប្រយោជន៍ខាងព្រលឹងវិញ្ញាណលោកចេះថ្វាយតង្វាយចំពោះគ្រូចំណែកគ្រូលោកចេះតែមានការទទួលខុសត្រូវខ្ពស់ចំពោះនៅឧបត្ថម្ភតង្វាយជូនលោកដែរដោយខិតខំបង្រៀនព្រះបន្ទូលយ៉ាងខ្លាំងក្លាជាបន្តទៅទៀត
การตัดตัวก็เติร์ดตั้งสองคางปูลคือเตียงเนี่ยควายก็จะเปะกระตาปากเกจิปูเดตตัวเดตตัววิ่งก็จะเปะกระตาปากเกจิปูเดควายจีกำลังจอลก็ปองเวลกองปูวัตสานโกเปรอเวลจุมินเนอร์นพิบโรฮดอเปสับไทยในบองพูนบางผู้ชนุ่มเตียงซาเดเต้เตียงกรงเยรูซาเล็มขมิ้นยุนตะการจุเปะกระตาปากเกจิเนียตวิ่งจะมอกดูเชติมาเลสัมกรงชนุ่มพระมิจฉาฟรีสุครินะสลับบัดบองบัดรูเรียงตั้งพิศตวรตีมวยมอกมาเลការពិតបង្កប់ទុកក្នុងគោលការណ៍ចម្ពាក់កតាបកិច្ចរវាងអ្នកខ្វាយនិងអ្នកទទួលនេះដូចមានសម្ដែងក្នុងព្រះបន្ទូលខាងលើក្រមជំនុំខ្មែរយើងនៅតែជារឿងអាចកំបាំងនៅឡើយក្រមជំនុំខ្មែរសព្វថ្ងៃភាគច្រើនបងប្អូននិយាយពីភាគច្រើនប្រឈមនឹងហានិភ័យ2ធំធំហានិភ័យទី1គឺពួកជំនុំគ្មានគំនិតចិញ្ចឹមគ្រួខ្លួនឯងប្រទៀតថាទី1គឺក្រមជំនុំគ្មានគំនិតចិញ្ចឹមគ្រួខ្លួនឯងទេអ្នកជឿខ្មែរមិនមែនក្រលុយទេបងប្អូនក្រចិត្តតែម្ដងចាំដល់ហ្នឹងលុយមិនក្រទេក្រចិត្តតែម្ដងហានិភ័យទី2គឺម៉េចអ្នកជឿជនជាតិខ្មែរហ្នឹងលងលើយនឹងវប្បធម៌ពឹងពាក់ទាំងវាយក្រៅក្នុងក្រមជំនុំមូលដ្ឋានគ្រូរកស៊ីចិញ្ចឹមជីវិតខ្លួនឯងមិនរស់បានទៅបើអញ្ចឹងបើសិនជាអាចផងគ្រូត្រូវចិញ្ចឹមពួកជំនុំថែមទៀតផងបើបានជូនទាំងវាយគាត់បន្តិចបន្តួចទៅពួកគ្រូហើយប្រើគ្រូអក្រក់ជាងខ្ញុំកញ្ជះទៅទៀតបាទបន្តអក្រក់បែបនេះដើរទុយស្រឡះទាំងស្រុងពីគណិតដើមសិវៈពលលោកតតែងឡើងពីកណនីយភាពទាំងវាយរបស់ក្រុមជំនុំហ្នឹងក្រុមជំនុំខ្មែរយើងត្រូវធ្វើការកែតម្រង់ទាំងស្មាត់គណិតជំនឿទាំងប្រព័ន្ធទុកដាក់និងប្រើប្រាស់ទាំងវាយគឺក្រុមជំនុំមានអាយុកាលយូរលង់ម្យ៉ាងទៀតការកែតម្រង់ធ្វើក្រុមជំនុំមានសក្តានុពលពង្រីកបេសកកម្មសំជាក្រុមជំនុំឈ្នះវាឋានភូមិពលឹងមនុស្សស្លាប់មែនសូមគិតមើលបើពួកជំនុំសាសនាទេវសត្វជាតិទី1នាំគ្នាស៊ីម៉ាងពីក្រុមជំនុំខ្មែរសប្តាហ៍នេះតើក្រុមជំនុំខ្មែររួមបានប្រមាណខ្យល់ទៅមុខទៀតបងប្អូនការបង្កើតក្រុមជំនុំសម្រាប់តេទៀនជំនួយពីបរទេសឬមួយក៏កាបិក្រៅនេះគ្មានគោលការណ៍ជំពាក់កតាបកិច្ចគ្នាទៅវិញទៅមករវាងអ្នកជឿអ្នកខ្វាយនិងអ្នកទទួលទេការគ្មានយន្តការជំពាក់កតាបកិច្ចគ្នាទៅវិញទៅមករវាងអ្នកខ្វាយនិងអ្នកទទួលគួរឲ្យបាត់កម្លាំងចលករជំរុញកងក្រុមជំនុំឲ្យវិលទៅមុខការបាត់កម្លាំងចលករបណ្ដាលឲ្យក្រុមជំនុំព្រះម្ចាស់យេស៊ូវគ្រីស្ទនេះស្លាប់បាត់បង់ជីវិតក្រោយពីអ្នកជឿមួយចំនួនបានស្លាប់បាត់ទៅខ្ញុំចង់ឃើញពួកជំនុំខ្មែរហ្នឹងទាំងនៅក្នុងប្រទេសតាក្រៅប្រទេសហ្នឹងនៅនៅប្រទេសនានាហ្នឹងមានចន្ទៈប្រកាន់ជំហរធ្វើសម្រាប់តាមពួកជំនុំនៅសតវត្សរ៍ទី1គឺចេះឧបត្ថម្ភគ្រូដែលជឿដែលអ្នកជឿទទួលបានសារៈប្រយោជន៍ខាងពលឹងវិញ្ញាណពីលោកខ្ញុំបាទសូមគោរពជួយគួយសុខយសង្ឃចម្រើនជួយអានខ28សូមជឿបាទលោកគ្រូខ28ដូច្នេះកាលណាខ្ញុំបានសម្រេចការនេះគឺប្រគល់ផលនៃការជំនួយនេះដល់គេរួចហើយនោះខ្ញុំនឹងចេញដំណើរទៅឯស្រុកអេស្ប៉ាញដោយសារអ្នករាល់គ្នាអរគុណបាទកាលណាខ្ញុំបានប្រគល់ជំនួយនេះដល់គេរួចហើយសិវៈពលលោកទាបង្កាន់ដៃទទួលប្រាក់ពីពួកជំនុំនៅក្រុងយេរូសាឡិមដើម្បីបញ្ជាក់ថាគេពិតជាបានទទួលតង្វាយពួកជំនុំសាសនាទេបានផ្ញើមកតាមលោកមែនលោកធ្វើបែបនោះម្យ៉ាងលោកបង្ហាញតម្លាភាពពីករណីស្ដីពីការចាយវាយទៅវាយពួកជំនុំដតីទុកដាក់នៅក្នុងដៃរបស់លោកម្យ៉ាងទៀតលោករាយការណ៍ជូនពួកជំនុំនៅក្រុងយេរូសាឡិមថាការចាត់បញ្ជូនលោកឲ្យទៅផ្សាយដំណឹងល្អនៅតំបន់អេនីបានទទួលផលជាក់ស្ដែងដោយមានតង្វាយផ្ញើមកជាពោះតាំងស្រាប់មេរៀននេះជាកិច្ចអនុវត្តជាក់ស្ដែងសម្រាប់អ្នកថ្វាយតង្វាយឲ្យគេចាយវាយសម្រាប់កិច្ចការងារព្រះជាម្ចាស់នៅទីកន្លែងណាក៏ដោយការថ្វាយតង្វាយសម្រាប់កិច្ចការណាមួយប្រាប់គេថាទៅការថ្វាយតង្វាយសម្រាប់កិច្ចការណាមួយដែលគេប្រាប់បងប្អូនថាយកទៅបម្រើព្រះអង្គបងប្អូនជាអ្នកថ្វាយទៅសួរឲ្យអ្នកទទួលបង្ហាញតម្លាភាពករណីពីការចាយវាបានពិតប្រាកដផងដើម្បីជៀសវាងវប្បធម៌ពុករលួយនៅក្នុងចំណោមអ្នកអះអាងថាជាអ្នកបម្រើព្រះដូច្នេះយើងចាំបាច់ទៅសួរគ្រីស្ទបរិស័ទដែលទទួលលុយកាក់ពីយើងឲ្យយកទៅប្រើប្រាស់យើងទៅសួរយ៉ាងហើយពពុតសំណួរពីរយ៉ាងទី1គឺតើយកប្រាក់ទៅធ្វើអីទី2តើតង្វាយដែលយើងដាក់ទៅនោះយកទៅប្រើប្រាស់ផ្សព្វផ្សាយព្រះបន្ទូលតើមានមនុស្សប្រែចិត្តជឿព្រះម្ចាស់ព្រះយេស៊ូវហើយបង្ខិតផលជាប់លោកនោះបានប្រមាណអ្នកដែរក្នុងមួយឆ្នាំបងប្អូនត្រូវសួរគេយ៉ាងដូចនោះបើសិនជាគេឆ្លើយមកមិនត្រូវសូមតទៅទៀតទៅបើគេឆ្លើយមិនត្រូវទេបងប្អូនប្រយ័ត្នគេបោកបងប្អូនទេខ្ញុំនឹងសួរពលបន្តទៀតថាម៉េចខ្ញុំនឹងចេញដំណើរទៅឲ្យស្រុកអេស្ប៉ាញដោយសារអ្នករាល់គ្នាសិវកុលលោកអាចធ្វើការបម្រើព្រះអង្គបានដោយសារអីដោយសារពួកជំនុំនៅទីក្រុងរ៉ូមចេះទៅនុបបំរុងថ្វាយជូនលោកជាគ្រូរបស់គេសម្រាប់ឲ្យលោករស់នៅក៏ដូចជាធ្វើសហយសេដាចាយវាសម្រាប់ការងារព្រះម្ចាស់ឬបានជម្រាបលោកមកហើយថាថ្វាយសិវកុលលោកប្រមូលបានពីពួកសាសន៍ដទៃ
ยกมกอุปถัมภ์กรมชนุนจิกรมยูรุสลับจิตวายมีตำลายขมิ้นเอาไว้กัดบ้านจิปูสุบะพอลบักมิ้นตะวายนุกก็ขมิ้นกูลกาดอกดูกระตับกันอยู่วิวเนี่ยชื่อเนี่ยตะตัวบักมิ้นกูลกาดอกดูกระตับกันอยู่วิวเนี่ยทวายเนี่ยตะตัวขมิ้นการตะตัวคอนเทิลพิเอกิดมันอายของวัลกองผู้วัดสังนโกเปรียเอาวิวจุมินรอนพิบโรฮดอลสักไทยนี่บานได้ใช้บานเชียตัวใบจิลูกดังท่าตัวตนาติดกรงยูรูสลัมบรรดาเหล่ากิจจองลูกสบะพอลกสูสลับสลับรูปดำใบเฉลี่ยโอกาสตัวบังการประปนยนตกาปราบราตวายนิกเอาคางแต่บ้านเหตุการณ์นุพัฒน์นงบมนองผัดเตยเปรียระบบประชิมจัดทางสรองสำหรับสบะพอลก็โดยจีสำหรับกรมชนงได้ลึกเรื่องตวายสบะพอลมีเรื่องละอ้อมวยเตี้ยใจจูนกรมชนงเนติกรมรมกระมังสุกรุบองเฮปซัดยูอันคอมมาเพย์บุญสมเถิดจานยำสมอันหายขยมดังทาแดดขยมมอบแอนเนรอกเนื้อนุกขยมหนึ่งน้อมเตียงแปรโปในดำนังละอ้อพองแปรครึดาโปปิงมอบได้เอาคุณมอบัดขยมแอนเนรอกเนื้อน้อมแปรโปในดำนังละอ้อดอกบอกแปรครึดาโปปิงมอบได้สิบพ่อลูกชีพทาตำนาติกรงรมนั้นต้องตัวบัดปัจจุบันประเทศอพยพจากจีนจุกแต่มันดังเกี่ยท่าวิลมะดอกมรดนาเต้ลูกรอนแต่ดังทางตรงตนานุมีประกอบประโพในตำแหน่งละอ้อรบบอมเปรียกฤษการทุบตำนาติดกรงรวมทัศน์ตรงบมนองผาเตยระบบเรจิมจักสำหรับรูปโลกชีวิตนุกนอมไอลูกรอบท่าเกี่ยชีวิตตำนาดำเนินจุกใจเรจิมจักกับปลาอพยพต่างอ้อดำใบทุบรูปเรียงนึ่งรูปจิตในจุกใจประสบใจงอกมีอพยพความมีจุกใจได้จุกใจโนหายที่ประโพในตำแหน่งละอ้อสวัสดิ์พอลลูกน้องเตจัยจูนผู้ชนุมเนื้อที่กรงรงจะมาส่งกรุบช่วยบังท้องช่วยอ่านพอสามสภาส่งช่วยว่าชมสมานจมพุชมสมานรมจมพุตะพรามคอสามสภาแต่บองโปนเลยชมตะตัวเนรอกเนียชมตูนเมียนเนรอกเนียน้อยเนื้อพระเยซูคริสต์ที่พระอมจันได้ยืนรอกนี้ហើយដោយនៅសេចក្តីស្រឡាញ់នៃព្រះវិញ្ញាណថាចូលអ្នករាល់គ្នាខំប្រឹងអធិដ្ឋានដល់ព្រះជាមួយនឹងខ្ញុំអរគុណបងប្អូនខ្ញុំទូលមានអ្នករាល់គ្នាដែលនៅព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់សូមអពលលោកយកការស្រឡាញ់របស់ព្រះយេស៊ូវនោះមកប្រើសម្រាប់ផ្ដល់ការស្រឡាញ់ចំពោះពួកជំនុំហើយនៅបានជាគ្រីស្ទបោសាត់រលសាត់ទោទី1នោះស្រឡាញ់គ្នាចិត្តមួយថ្លើមមួយដំបូងឡើយសូមអពលលោកបង្រៀនគោលនីតិជំនឿចំពោះព្រះអម្ចាស់ព្រះយេស៊ូវដល់ពួកជំនុំសិនហើយពេលដែលលោកបើឡូវនេះលោកបាយមកបរិយាពីកិច្ចបដិបត្តិជំនឿនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃម្ដងគុលអធិជំនឿជាក់ស្ដែងនោះគឺមួយទៀតនោះគឺការស្រឡាញ់គ្នាទៅវិញទៅមកក្នុងព្រះអម្ចាស់យេស៊ូវគ្រីស្ទហើយដែលនៅសេចក្ដីស្រឡាញ់នៃព្រះវិញ្ញាណការស្រឡាញ់រាប់អានគ្នាជាផលផ្លែនៃព្រះវិញ្ញាណបរិសុទ្ធការស្រឡាញ់បែបនេះយ៉ាងឲ្យអ្នកជឿមានការគ្រប់គ្រងគ្នាគ្រប់រដូវកាលនៃជីវិតរស់នៅការគ្រប់គ្រងធំជាងគេបង្អស់គឺអធិដ្ឋានទូលអង្វរចំពោះព្រះឲ្យគ្នាទៅវិញទៅមកចូលអ្នករាល់គ្នាខំប្រឹងអធិដ្ឋានដល់ព្រះជាមួយនឹងខ្ញុំសូមអពលលោកត្រូវការការអធិដ្ឋានពីសំណាក់អ្នកជឿខ្លាំងណាស់សូមអពលជ្រាបថាទុកលំបាកកំពុងរងចាំលោកយ៉ាងផ្ទះសារនៅពេលខាងមុខទីណាលោកងាកទៅដល់ដៃសត្រូវរងចាំប្រហារលោកជានិច្ចសូមអពលលោកមានការភ័យខ្លាចដូចមនុស្សលោកធម្មតាដែរដូច្នេះបានជាសូមសូមឲ្យពួកជំនុំជួយអធិដ្ឋានជួយលោកដោយនៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទលោកសាវកពលជឿប្រកាសថាអ្វីៗទាំងអស់កើតពីទ្រង់ដោយសារទ្រង់និងសម្រាប់ទ្រង់លោកចង់បានជាគេពួកអស់គឺឲ្យស្ថិតនៅក្នុងព្រះទ្រង់បាទសូមគ្រប់ជើញលោកសៃសៅចនាអានខ31លោកអត់ទីសូមគ្រប់ជើញក្រុមទី2សូមជួយអានគាត់បាទតែបងប្អូនអើយខ្ញុំទូមានអ្នករាល់គ្នាដោយនៅព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់31តាមបីឲ្យខ្ញុំបានរួចពីពួកមនុស្សមិនជឿនៅស្រុកយូដាហើយឲ្យការដែលខ្ញុំទៅធ្វើនៅស្រុកយេរូសាឡិមបានគាប់ចិត្តដល់ពួកបរិសុទ្ធផងអរគុណព្រះអង្គអរគុណបាទសូមអពលលោកសូមឲ្យពួកជំនុំជួយឲ្យតាមពីយ៉ាងមួយសូមឲ្យប្រមុខដឹកនាំសាសយូដាហ្នឹងកុំឲ្យសម្លាប់លោកបានទី2សូមឲ្យកិច្ចការដែលលោកត្រូវបំពេញនៅទីក្រុងយេរូសាឡិមមានប្រសិទ្ធភាពសម្រាប់ពួកបរិសុទ្ធទូទៅបាទព្រះជាម្ចាស់ទ្រង់ប្រទានចម្លើយចំពោះការឯកតានទាំងពីរមុខនេះដែលសាវកពលសូមឲ្យពួកជំនុំអធិដ្ឋានទី1គឺបានចាប់សាវកពលរសាទុកមិនឲ្យពួកយូដាសម្លាប់លោកចោលហើយព្រះជាម្ចាស់ទ្រង់
เราบรรจุสุขภพนั้นเอาทับสายทับนังละอ้อนหรือทับหนักดูเจ้ากรงโรมที่ปีลูกบ้านสถาปนาประพวนปราปราถวายกรมจุนุ่มเอามีนตำลาพิบจินิจนิรันบัดการถนุกการล้างได้ซาบ่มนอนฝันใจดอกเปรี้ยสำหรับชีวิตพอลบัดสำหรับสนเจอบ่มนิ้วจืออ่านคอสามสิบปีบัดสนเจอระยะเอาเข้มมกในโรงเนี้ยโดยอำนาจตามบริหารตีเปรี้ยให้เอาเข้มบันลุมหอลุมหายจัดจิมวิ่งหนึ่งแนวรถเนี่ยขอบคุณครับการที่ท่านช่วยแทนการเตรียมประมาณสำหรับปากโดยสำหรับคนลูกเกิดตกตัวใบตำนานระบบลูกจูประเทศอุปสรรคโรยจุปุกลูกบ้านช่วยตำนานตะดอยที่กรงรุ้งดอยรีรีขนมเปรียงบ่อสดผู้ชนุ่มในที่กรงรุ้งก็ตัวตัวบางการหายหลายขึ้นเจ็ดประมาณจูบมุกลูกได้กรีบบ่อสดสดไงตระกาสุดใดรีรีขนมเจ็ดประเภทนี้นักลงชีวิตยืนรู้เนื้อสำหรับคนลูกบรรจบสมบูรณ์ลูกน้องกบีรุ้งจุปุกดอกพรำนักดอกบดจูปโอขังกราวนี้โสมอัยเปรียะในสิกได้สกสารกุ้งจมุยหนึ่งเนื้อรอขี้อาเมนบอกพอนะสมัยเปรียะในสิกได้สกสารกุ้งจมุยหนึ่งเนื้อรอขี้บาทสิกได้สกสารนี่คือจิตได้สกสารในสิบปอลุกจูปเตะเปลุกจบปนตเนียกีจบได้จบจึงหนึ่งจิวะจิจาดองนั่งเปลุกฉลองกัดพิวสมดมหากรรมนายเปลุกลิกสมเปาอันหนึ่งมีนเปลือกผู้จักลุกพร้อมสิกได้ท่านบอกย้อมคือสมโพพิเปรจิมจังอาครูนไอ้ตอลบัดโดยจิจูนจุปูบองโพลลูกหนักบองโพลอาบานประกอบโดยสดใสสกสารระบบพร้อมจะตรงกรบตันดอกชีวิตยังกรบกรุบเนื้อกำใบอาคารโดยประกาศนามวยลายบรรทัดที่ใบสดใสพี่ไอ้เพียบจะเลือกพี่ปีจะเพียบเป็นจอบปีนี้สนมัธยจอบโดยสังเขปสังเขปแต่เป็นเนสโอมอ้อยประโพพฤติกิจจะในตรงบองโฮมพิธานสู่การเมียนดอลลูกหนักบองโพลกรุบตันทีวีเรตรีกำใบเคลียงเคลียร์ลายอาเมนขอบคุณอาเมนที่เราได้เอาคุยสวนาวิ่งที่นี่